សួស្តីបងប្អូនទាំងអស់គ្នាចឹងមែនចុយឥឡូវយើងមកមើលល្ហុងម្ដើមនេះម្ដើមនេះវាគិចផុតចំសញ្ញាតិចតែឥឡូវវាដល់គិចផុតទៅផុតសញ្ញាចេះហុយខ្លួនហុយអានេះហុយខ្លួនមានឈើមានអីទល់ពេលយពងសារខ្លាចតែវាខ្យល់មកទៅវាបាក់វាទៀតនេះផ្លែផ្លែដល់កឲ្យផ្លែផ្លែតាមវាក្រមរហូតដល់លើអានេះនៅខៅខៅវាអត់សូវផ្លែតែប៉ុន្តែនេះល្ហុងនេះវាសារយើងងាយកោះវាមកបែកខាងក្រៅកុំអីក៏ផ្លែមិនធម្មតាមិនដែរហើយវាចិត្តគ្នាផងអញ្ចឹងទៅវាអត់សូវជាមានជីជាតិប៉ុន្តែនេះសំខាន់អានេះម្ដើមនេះមិនទាន់ដែរស្រែធ្វើមិនចេញទេដោយសារតែវានៅក្រោមដបូលហើយនៅរៀងក្នុងជ្រៅដែរអញ្ចឹងបើទៅទៅត្រង់គឺដឹងតែប៉ះដបូលហើយឥឡូវគួររកវិធីកែច្នៃនឹងថាគួរតែរុញវារំលំចោលក៏មិនចាំមើលអាចមានបងប្អូនណាដែលមានវិធីសាស្ត្រខាងកែច្នៃដើមល្ហុងអាចជួយផ្ដល់មតិយោបល់ទៅឥឡូវដោយសារវានៅខាងក្នុងយើងត្រូវការឲ្យវាអាចងាកចេញបានដោយអាដើមខ្ពស់នោះមិញអញ្ចឹងអាហ្នឹងมันអាចនៅបានយើងអាស្រ័យផលវាបានយូរបើវានៅក្នុងអញ្ចឹងវាប្រហែលទេវាទល់ដំបូងហ្នឹងប្រហែលជាវាត្រូវងាប់ដោយសារតែវាអាចប៉ះពាល់ដល់ខូចដំបូលលេខផងខ្ញុំដឹងតែសយប៉ើងដំបូលទៅលើបាត់ឥឡូវយើងបកទៅមើលមួយទៀតមួយនេះក៏វាខំណាស់ដែរវាសារថាបាទអានេះបើថាផ្លែវាទុំមិនដឹងថាបេះមិនទៀតវាពុះពុះពេកឥឡូវកំពុងតែបាទហើយស្មានណាស្មានខ្ញុំមិនចាំហីនេះឥឡូវវាអត់តន់ទុំទេអញ្ចឹងអត់តន់អីមិនដល់វាទុំនឹងបេះមិនបាន